់ជីវិតហើយមិនដេកឡើយមិនទាន់មាននាងយោឈិនមិនដេកជួបតែស្នេហាមិនពិតមិត្តភក្តិជិតស្និទ្ធក៏ទុំខ្ញុំចោលចង់ធ្វើអ្វីក៏ធ្វើម្នាក់ឯងគ្មានអ្នកណាហួងហែងគ្មានអ្នកខ្វល់នៅឯណាសុភ័ក្រមង្គលខ្ញុំចង់ស្គាល់ចង់មានជីវិតដូចគេដែរពីបាចិត្តពីបាចិត្តគ្មានអ្នកលួងឈឺបេះដូងឈឺបេះដូងក៏គ្មានអ្នកថែគ្មានអ្នកណាចាប់អារម្មណ៍នឹងម្នាក់នេះទេរស់មួយខែមួយខែសិនវេទនាណាស្រឡាញ់អ្នកណាអ្នកនោះឲ្យទឹកភ្នែកស្មោះអ្នកណាអ្នកនោះក៏តែងបោកប្រាចង់ប្រាប់ថាសពពីភពលោកខ្លាំងណាស់មិនដេកឲ្យខ្ញុំជួបប៉ះតែរឿងបែបនេះចង់ធ្វើអ្វីក៏ធ្វើម្នាក់ឯងគ្មានអ្នកណាហួងហែងគ្មានអ្នកខ្វល់ណាសុភ័ក្រមង្គលខ្ញុំចង់ស្គាល់ចង់មានជីវិតដូចគេដែរពីបាចិត្តពីបាចិត្តគ្មានអ្នកលួងឈឺបេះដូងឈឺបេះដូងក៏គ្មានអ្នកថែគ្មានអ្នកណាចាប់អារម្មណ៍នឹងម្នាក់នេះទេរស់មួយខែមួយខែសិនវេទនាណាស្រឡាញ់អ្នកណាអ្នកនោះឲ្យទឹកភ្នែកស្មោះអ្នកណាអ្នកនោះក៏តែងបោកប្រាពិភពលោកនេះខ្លាំងណាស់មិនដេកឲ្យខ្ញុំជួបប៉ះតែរឿងបែបនេះពីបាចិត្តពីបាចិត្តគ្មានអ្នកលួងឈឺបេះដូងឈឺបេះដូងក៏គ្មានអ្នកថែគ្មានអ្នកណាចាប់អារម្មណ៍នឹងម្នាក់នេះទេរស់មួយខែមួយខែសិនវេទនាណាស្រឡាញ់អ្នកណាអ្នកនោះឲ្យទឹកភ្នែកស្មោះអ្នកណាអ្នកនោះក៏តែងបោកប្រាចង់ប្រាប់ថាសពពីភពលោកនេះខ្លាំងណាស់មិនដេកឲ្យខ្ញុំជួបប៉ះតែរឿងបែបនេះតើថ្ងៃណាខ្ញុំបានជួបអ្នកYou're just Chong thua vai ko thua mneng aiសុភ័ក្រមង្គលខ្ញុំចង់ស្គាល់ចង់មានជីវិតដូចគេដែរពីបាចិត្តពីបាចិត្តគ្មានអ្នកលួងឈឺបេះដូងឈឺបេះដូងក៏គ្មានអ្នកថែគ្មានអ្នកណាចាប់អារម្មណ៍នឹងម្នាក់នេះទេរស់មួយខែមួយខែសិនវេទនាណាស្រឡាញ់អ្នកណាអ្នកនោះឲ្យទឹកភ្នែកស្មោះអ្នកណាអ្នកនោះក៏តែងបោកប្រាស់
ដេចឲ្យខ្ញុំជួបប៉ះតែរឿងបែបនេះពីបាចិត្តពីបាចិត្តគ្មានអ្នកលួងឈឺបេះដូងឈឺបេះដូងក៏គ្មានអ្នកថែមានអ្នកណាចាប់អារម្មណ៍នឹងម្នាក់នេះទេរស់មួយខែមួយខែសិនវេទនាណាស្រឡាញ់អ្នកណាអ្នកនោះឲ្យទឹកភ្នែកស្មោះអ្នកណាអ្នកនោះក៏តែងបោកប្រាចង់ប្រាប់ថាសពពីភពលោកនេះខ្លាំងណាស់មិនដេចឲ្យខ្ញុំជួបប៉ះតែរឿងបែបនេះតើថ្ងៃណាខ្ញុំបានជួបអ្នកតាចូលជីចូលគេកោគ្នាឈោសើចបាយពីមួយលេងទំនិញនាំចូលពីប្រទេសកូរ៉េថៃនិងហុកគី3 2 1 action បាក់ចេញB1 and action
4 3 2 1 action លេងជំនាញនាំចូលពីប្រទេសកូរ៉េហើយនឹងហុកកុងលក់បញ្ចុះតម្លៃពិសេសអាំងជីបរ៉ាមេរី1ដុល្លារ1ដុល្លារហុកថៃបរ៉ាមេរី2ដុល្លារ5កាក់2ដុល្លារ5កាក់តែក្រវ៉ាត់ស្បែក8000រៀល8000រៀលកាបូតដៃស្បែក2ដុល្លារអាហួរតាមអញអាហួរស្បែកជើងបរ៉ាមេរី2ដុល្លារ2ដុល្លារហោលីអូបរ៉ាមេរី1ដុល្លារ1ដុល្លារស្បែកជើងស្បែកគេមកអញអាហួរមើលផ្លូវអញហងនឹងមានលក់បញ្ចុះតម្លៃគ្រប់មុខជំនាញទាំងអស់ជំនាញនាំចូលពីប្រទេសកូរ៉េថៃនិងហុងកុងលក់បញ្ចុះតម្លៃពិសេសអាវជីបរ៉ាមេរី1ដុល្លារ1ដុល្លារអានខាត់ពី1 action លេងអោនមុខចុះតិចតិចមកអូនទៅណាទៅមកមកមកចាំណូណូមកធំមកអាទៅមកតើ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 ក្រែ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 មើលមើលអាតើតើក្រែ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 បានអូខេសុំមកទីមួយចានេះណាអាយមកមើលហ៎ថតអត់ដល់ងទៅណាទៀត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